OK ឥឡូវសួស្តីខ្ញុំនិយាយពីរឿងបិទកាវទូរស័ព្ទដែលគ្នាយើងដែលគាត់ដូរក្រង់គាត់តែបន្ទប់គ្នាពីច្រើននៅក្នុងក្រុមខ្ញុំឃើញគឺគាត់ថាអ្នកគេបិទកាវអត់ល្អអត់ស្អាតឬក៏បិទកាវច្រើនដាក់ទៅវាហៀប៉ះពាល់អេក្រង់ក៏បែបហ្នឹងតែតាមពិតទៅគឺវាដូចគ្នាទៅព្រោះណាវារឿងតិចរឿងច្រើនតែប៉ុណ្្នឹងទេឥឡូវដូចឧទាហរណ៍ដូចជានេះដូចជាអាមួយនេះខ្ញុំឧទាហរណ៍ឲ្យមើល គឺយើងបិទកាវហ្នឹងគឺយើងបន្តទៅតាមភ្នែវាទេបន្តតាមភ្នែបែបហ្នឹងយើងបន្តទៅស្អាតហើយយើងអត់មានប្រទេសប្រកានៅនេះណាគ្រាន់តែដល់ពេលយើងដាក់អេក្រង់ចូលអានេះខ្ញុំរក screen មួយដែលប្រភេទថ្លាព្រោះបើសិនជាខ្ញុំដាក់អេក្រង់គឺយើងមើលអត់ឃើញទេនេះ screen ថ្លាពេលយើងដាក់ទៅហើយយើងបែបនេះ ពេលយើងដាក់ទៅគឺសាច់កាវនេះគឺវាប្រឡាក់នេះ OK សាច់កាវប្រឡាក់នៅក្នុងវាបាត់ហើយដល់ពេលអញ្ចឹងយើងអ្នកក្រោយដែលគាត់កោះមកគាត់ថាពេលគេដាក់កាវច្រើនម៉េះដាក់ទៅហៀបទេប៉ុន្តែអត់មើលទៅអត់ស្អាតអញ្ចឹងណាហើយនៅពេលដែលគាត់ត្រូវកោះអ៊ុតកោះអីគឺគាត់ប្រហែលកោះអ៊ុតអាចនឹងកោះមកខូចទៅហើយដល់ពេលអញ្ចឹងបន្ទប់គ្នាទៅវិញទៅមកតែប៉ុន្តែពេលណាកាវាគឺបែបហ្នឹងពេលយើងដាក់ទៅហើយសកត់ទៅក្រងចូលទៅគឺវាត្រូវតែហូរចូលខាងក្នុងហ្នឹងហើយនឹងស្ងួតបែបហ្នឹងឯងហើយ មានន័យទៅគឺវាចំពោះការដាក់គឺបែបហ្នឹងវាមិនជាអីនេះទេហើយ OK ខ្ញុំមានតែប៉ុណ្្នឹងទេ។